ផិតរបិតជាបិទប្រជុំបិណ្ឌវត្តណាក៏ដោយតែងតែបានធ្វើនៅពិធីបិណ្ឌទំនៀមទម្លាប់របស់យើងហើយក្នុងពេលនេះគឺថាយើងបានមកចូលវត្តខេមរារចនាសម្ព័ន្ធទួលតថុកនេះឯងដែលជាវត្តគ្រូនាមយាងកាត់មានសទ្ធាជ្រះថ្លានឹងហៅថាការបរិច្ចាគនៅទានមានបច្ច័យជាដើមដើម្បីនឹងកសាងប្រវហាហេតុដូច្នេះយើងខ្ញុំឲ្យបានឃើញនៅទិដ្ឋភាពក្លងទ្វារពីទិសខាងត្បូងនៃវត្តក្នុងពេលនេះសូមគ្រូនាមយាងនិងកូនចៅពុទ្ធបរិស័ទទាំងអស់ដែលនៅសហរដ្ឋឬនានានឹងបានឃើញនៅទេសភាពវត្តខេមរារចនាសម្ព័ន្ធហៅទួលថុកគឺយ៉ងត្រែងនេះឯងបានឃើញដំណើររបស់ព្រះតេជព្រះគុណក្នុងនាមនៃព្រះឧបជាវត្តកភូមិជោគច្រាចាមួយលើដោយគណៈកម្មការវត្តមានយោមវត្តហើយនិងពុទ្ធបរិស័ទចានៃយើងហើយការទទួលអបអរអំពីគណៈកម្មការពុទ្ធបរិស័ទខេមរារចនាសម្ព័ន្ធក្នុងថ្ងៃនេះហើយជាកិត្តិយសមួយក្នុងថ្ងៃពិធីបិណ្ឌប្រជុំបិណ្ឌហើយគឺថាការធ្វើដំណើររបស់ព្រះតេជព្រះគុណរួមជាមួយនឹងគណៈកម្មការពុទ្ធបរិស័ទនៃយើងក៏បានធ្វើដំណើរចូលកាន់ទីធ្លានៃអារាមដ្ឋានក្នុងពេលនេះយើងបានឃើញដំណើររបស់ព្រះតេជព្រះគុណនិងប្រសង់ក្នុងនាមនៃម្ចាស់វត្តហើយនឹងពុទ្ធបរិស័ទយើងកំពុងតែធ្វើដំណើរឡើងកាន់ឧបសថគារដែលកំពុងកសាងថ្មីថ្មីនេះដើម្បីនឹងបានឃើញបតីខាងក្នុងក្រោយពីនោះយើងខ្ញុំនឹងបញ្ចាំងនៅខាងក្រៅបន្តទៅទៀតនៅពេលខាងក្រោយជាងឲ្យសូមគ្រូយាងហើយនឹងកូនចៅទាំងអស់ពុទ្ធបរិស័ទដល់ដីទៀតដែលបានឃើញរូបភាពនេះហើយនឹងត្រេកអរចំពោះទានរបស់យើងដែលបានកសាងទៅចោះសូមផ្ដាំផ្ញើតែប៉ុណ្ណេះនឹងមានបន្តទៅទៀតនឹងពុទ្ធបរិស័ទយើងចូលមកកាន់នៅអបសតគាគឺប្រវហេកសាងថ្មីនេះកំពុងតែប្រព្រឹត្តទៅនៃការធ្វើជាបន្តបន្តហេតុដូច្នេះគឺថាយើងហើយនឹងប្តីប្រគុណបាននិមន្តមកកាន់ក្នុងអបសតគានៃប្រវហេនេះនឹងមានធ្វើជាពិធីហៅថាអានជាឈ្មោះរបស់ពុទ្ធបរិស័ទដែលនៅសហរដ្ឋដែលមានសទ្ធាជ្រះថ្លាការកសាងហេតុនេះគឺការរៀបរាប់ឈ្មោះដោយជាមានប្តីប្រគុណព្រះឧបជាជាប្រធាននៃសង្ឃហើយនឹងគណៈកម្មការដើម្បីនឹងអាននៅសពរិសនាមគ្រួសាររបស់គ្រូនាមយាងដោយប្តីប្រគុណជាព្រះឧបជានឹងបានអានដោយតទៅនេះហើយនឹងមានយោបល់កថាផ្សេងផ្សេងខ្លះការសួរសុខទុក្ខរបស់ប្តីប្រគុណរវាងពុទ្ធបរិស័ទសូមថ្វាយបង្គំអរតនាអំពីប្តីប្រគុណមានថេរាដីកាការសួរសុខទុក្ខអ្វីផ្សេងហើយនឹងសពរិទ្ធនាមគឺថាសង្គមគ្រួសារលោកគ្រូនាមយាងគឺថាបានអញ្ជើញមកនេះគឺដោយលោកធាដែលជាកូននៅក្នុងប្រទេសបានទទួលដំណឹងហើយនឹងអំពីបច្ច័យផ្សេងផ្សេងបានមកជាសក្ខីភាពនិងខ្លះទៀតដែលកំពុងធ្វើដំណើរមកមិនតាន់ក៏ខាងក្រោយទៅចោះជាងសូមថ្វាយបង្គំរតនាប្តីប្រគុណមានថេរដីកាដូចតទៅបឋមសូមប្រពៃក្នុងក្រៅសេចក្តីគោរពសូមជម្រាបពរដល់គណៈកម្មការវត្តនិងក្រុមទាំងប្រជាអធិការវត្តជន្តែសេចក្តីគោរពខ្ញុំគណៈកម្មគឺជាប្រជាអធិការវត្តប្រពំជុកច្រាចាដែលជាអ្នកចាត់ចែងក្នុងខាងការសាងសង់ប្រវិវត្តខេមរារចនាសម្ព័ន្ធទូទៅថប់វត្តជន្តែអរយៈកាលជាង2ឆ្នាំហើយហើយពុទ្ធបរិស័ទក៏បានមានសទ្ធាជ្រះថ្លាតែងតែផ្ញើបច្ច័យមកជួយកុសលក្នុងការកសាងហើយនៅក្នុងឱកាសនេះដែរក៏មានគ្រូនាមយាងមានវិមានទេវដែលនៅសហរដ្ឋក៏បានផ្ញើតាមសង្គមគ្រួសារគឺមានគុណហើយបតាដើម្បីមកជួយកុសលក្នុងការកសាងព្រះវិហារវត្តចង្រិញដែរហើយជាបឋមបងប្អូនទាំងអស់ខ្ញុំប្រកាសណាតនភាពសូមថ្លែងសេចក្តីសួរសុខទុក្ខចំពោះគ្រូនាមយាងនិងនាមទេវព្រមទាំងកូនចៅទាំងអស់ដែលនៅសហរដ្ឋអាមេរិកគឺប្រកបដោយសុខនិងទុក្ខហើយយ៉ាងណាគឺខ្ញុំអាត្មាភាពនេះសូមសួរអំពីចម្ងាយហើយបន្តទៀតពីនេះទៀតគឺសូមសួរសុខទុក្ខពុទ្ធបរិស័ទជាទូទៅទាំងអស់ដែលមានសទ្ធាជ្រះថ្លាចូលវត្តចូល ក្នុងការកសាងគ្រឿងអវសតគាប្រាវិវត្តយ៉ាងតាំងកាលពីចាប់ផ្ដើមពីដើមកសាងរហូតមកដល់បច្ចុប្បន្ននេះទាំងអស់ដោយសេចក្តីនឹករលឹកនិងសេចក្តីរាប់អានដល់កំពង់កោះបន្តពីនេះទៅទៀតខ្ញុំបកណាអាត្មាភាពសូមអាននៅបទពនាមពុទ្ធនាមបទពនាមដែលពុទ្ធបរិស័ទទៅជាវិធីថ្មីថ្មីដូចមានឈ្មោះតទៅមួយវិនភូងៀងនាងខូទីតាំងនៅប្រទេសចិនតៃវ៉ាន់វាយកកសលក្នុងការកសាង100ដុល្លារគឺអាស័យដ្ឋានដែលភូមិកំណើតដើមគឺនៅកទឹងទៅប្រកបរបររស់ស៊ីនៅប្រទេសតៃវ៉ាន់ពីគ្រូនាមយាងនាងនាមថេវនៅសហរដ្ឋចូលកសលក្នុងការកសាង100ដុល្លារពីគ្រូបណ្ឌិតសត្ថានិងគ្រួសារនៅសហរដ្ឋចំនួនបច្ច័យ200ដុល្លារ4នាងអុកនៅសហរដ្ឋយកកសលក្នុងការកសាង100ដុល្លារ5ក៏មួយកឹងនៅសហរដ្ឋយកកសលក្នុងការកសាងប្រាវិ100ដុល្លារ6គ្រូសុភិគ្រូភាពនិងនាងកុលាបនៅសហរដ្ឋចូលកសលក្នុងការកសាង100ដុល្លារនឹងក្នុងការចូលកសលថ្មីថ្មីនេះគឺបានចំនួនទាំងអស់700ដុល្លារទាំងនៅតៃវ៉ាន់100ដុល្លារនិងសហរដ្ឋ600ដុល្លាររួមទាំងអស់គឺ600 700ដុល្លារបែបនេះខ្ញុំប្រកាសណាអាត្មាភាពក្នុងនាមជាអ្នកចាត់ការក្នុងការសាងសង់នេះសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសទ្ធាជ្រះថ្លារបស់លោកណាដែលជាសប្បុរសជននៅប្រទេសនានាមិនមែនតែសហរដ្ឋអាមេរិកតៃវ៉ាន់ក៏មានឧបត្ថម្ភដែរហើយសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់ព្រះព្រះគុណព្រះបានមានតែយើងសូមដល់បានគុណព្រះរតនត្រ័យដែលជាឧទ្ទិសសក្តិក្នុងលោកជួយបីដល់វិភ័ក្ររក្សាដល់អស់លោកអ្នកទាំងអស់ដែលរស់នៅទីឆ្ងាយក៏សូមបានប្រកបដោយសេចក្តីសុខក្តីចម្រើនគ្រប់អរិយាបថទាំង4គឺព្រះដើចងពីជាពិសេសគឺសូមបានជួបប្រទះសម្បត្តិទាំង3មនុស្សទេវតាប្រងពៀនក៏បីពីជាឡើយនេះជាសម្លេងថេរដីការបស់បដិជនប្រគុណក្នុងនាមនៃព្រះឧបជាតំណាងចៅអធិការវត្តខេមរារចនាសម្ព័ន្ធទួលតថុកហើយនឹងគណៈកម្មការដូចជាព្រះអង្គមានថេរដីកាដោយក្លីសង្ខេបមានន័យអំពីការសម្ដែងនៅសេចក្តីត្រេកអរចំពោះសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទដែលនៅឯនាយក្នុងនោះគឺថាមានលោកគ្រូនាមយាងដែលជាប្រធានក្នុងការរៀបចំនិងការកសាងដោយគាត់បានឃើញនៅណែបញ្ចាំងរូបភាពនៃប្រទេសវត្តខេមរារចនាសម្ព័ន្ធនេះតាមអាកាសហេតុដូច្នេះគាត់ក៏បានឃើញអំពីការកសាងកំពុងតែប្រព្រឹត្តទៅមិនតាន់បានសម្រេចជាងហើយគាត់មានសទ្ធាជ្រះថ្លាបបបែបួលកូនចៅនឹងបានធ្វើប៉ុណ្ណេះនេះហើយក៏ទុកដូចជារូបភាពនេះផ្សាយទូទៅដល់ពុទ្ធបរិស័ទនៅចំណុះស្រុកដីនៅនានាក៏ដោយនឹងបានឃើញរូបភាពដែលលោកគ្រូនាមយាងជាប្រធាននៃកូនចៅបានកសាងប៉ុណ្ណេះនេះអញ្ចឹងសូមគ្រូនាមយាងនិងកូនចៅទាំងអស់បានឃើញថានេះចំពោះគណៈកម្មការវត្តខេមរារចនាសម្ព័ន្ធបានទទួលដំណើររបស់ព្រះប្រគុណក្នុងនាមនៃព្រះឧបជាតំណាងឲ្យប្រសង់វត្តខេមរារចនាសម្ព័ន្ធនេះតគាកំពុងកសាងនៅឡើយឥឡូវយើងឃើញថាការដែលធ្វើជាចិនដើរឬក៏ធ្វើជាទីកន្លែងឡើងតើធ្វើការកសាងពីពិដានចុះមកកំពុងតែលាបបាយអនឹងហើយមួយទៀតគឺព្រះពុទ្ធរូបនេះក៏បានកសាងឡើងថ្មីនេះមិនទាន់ពុទ្ធាពិសេសនៅឡើយគ្រាន់តែរៀបចំបានប៉ុណ្ណេះនេះហើយលាបពត្រៃជីវរឃើញថាមានក្បូរបាច់រចនានេះក៏ជាស្នាប្រហោះរបស់ព្រះតេជព្រះគុណក្នុងនាមនៃព្រះឧបជាវត្តចាព្រះអង្គបានធ្វើជាប្រធានហើយជាណាកជាអង្គមួយមានបញ្ញាវ័យក្នុងការឡើងជារូបភាពព្រះវិហារហើយព្រះពុទ្ធរូបតំណាងនៃព្រះពុទ្ធរូបក្នុងឧបោសថគានេះយ៉ាងធំបំផុតហើយសមរម្យល្អដែលព្រះអង្គរចនាដោយបញ្ញារបស់ព្រះអង្គប៉ុណ្ណានេះហើយសូមគ្រូយាងថតទៅលើគឺថាបានទទួលនៅយោបល់ថេរដីការបស់ព្រះប្រគុណរួចស្រេចហើយក្នុងនោះគឺថាព្រះចៅអធិការវត្តខេមរារចនាសម្ព័ន្ធជាមួយនឹងពុទ្ធបរិស័ទបាននាំដើរជុំវិញនៃឧបោសថគាកំពុងតែការកសាងដូចជារូបភាពទាំងអស់នេះ យើងខ្ញុំអឺនឹងបានបញ្ចាំងនិងបង្ហាញចំពោះនៅពុទ្ធបរិស័ទនៅជិតឆ្ងាយជាពិសេសគ្រូអ្នកយាងនិងកូនចៅទាំងអស់ដែលមានសទ្ធាជ្រះថ្លាចូលជាកុសលនៃការកំពុងកសាងនេះហើយឲ្យឈ្មោះថាយើងចុះសីមាយើងបានចុះពីគ្រឹះឡើងឡើងទៅហេតុដូច្នេះគឺថាបញ្ចុះសីមាធម្មតាដែលយើងបានបោះតួរណ្ដៅខាងក្រោយនោះគឺជាលក្ខណៈធ្វើបានឆ្លងតែប៉ុណ្ណោះតែបច្ចុប្បន្ននេះយើងបានដូចជាគ្រូអ្នកយើងនិងកូនចៅទាំងអស់ដែលបានចុះជាទឹកប្រាក់ទាំងអស់នេះក៏ហាក់ដូចជាចុះរណ្ដៅសីមាគឺចាក់ស្ដែងតែម្ដងខាងជើងមកទិសអេសានអេឡូគឺថាបានមកទិសខាងត្បូងហៅថាអឺខាងត្បូងខាងកើតនៃឧបោសថគានេះហើយឃើញថាពុទ្ធបរិស័ទជើងនេះក៏មានចម្ងល់ខ្លះជាងហើយគណៈកម្មការយើងមានចម្ងល់អ៊ីសួរមើលម្ចាស់វត្តថាម៉េច កម្មការ អឺឥឡូវខ្ញុំបាទជាគណៈកម្មការក៏ដូចជាគណៈទេសចរក៏ដូចជាទេសចរមកមើលចុងចាញ់ដូចជាគ្រូប្រាវជានេះបានកសាងពីខែណាឆ្នាំណាហើយអរិយាកាលប្រហែលហើយសូមអញ្ជើញគណៈកម្មការវត្តចុងចាញ់សូមពន្លឺឡើងដើម្បីនឹងយើងខ្ញុំទាំងអស់បានស្ដាប់ អានេះខ្ញុំមកកាលណាខ្ញុំបាទសូមជំនួសមកអរប្រជាធិការដូចជាជំនួសគណៈកម្មការនិងពុទ្ធបរិស័ទជាចង្វាត់ជួនខ្ញុំតែទាំងមូលដល់សូមរបាយការណ៍ជូនថាចាប់ផ្ដើមពីថ្ងៃហៅថាបញ្ចុះបឋមសិលាហ្នឹងចាប់ផ្ដើមកសាងពីថ្ងៃ3កើតខែមករាឆ្នាំថោះថោះមកដល់ក្នុងបច្ចុប្បន្នហ្នឹងគឺថាបាន2ឆ្នាំនិង10ខែ 2ឆ្នាំ10ខែ 2ឆ្នាំ10ខែនៅ3ថ្ងៃទៀតបាន2ឆ្នាំ10ខែ10ខែ5ដល់10ថ្ងៃនឹងនៅ3ថ្ងៃទៀត នឹងក៏ 3 3កើត3កើតខែមករា ហើយឥឡូវខ្ញុំសួរបន្តទៀតតើលោកការចាត់ចែងនឹងការធ្វើអរិយាកាលប៉ុន្មានថ្ងៃមកហើយឬឆ្នាំដែលអានរៀបរាប់ហើយហើយចឹងកសាងនេះនៅផែលជាប្រមាណភាគក្រោយទៀតដែលបានបង្ហើយអានេះគឺបណ្ដោះអាសន្ន តាមថាអឺឯកទេសគឺដូចជាហៅថាគ្រឿងសំណង់របស់បដិជាប្រគុណព្រះឧបជាវត្តកំពង់ឈូកច្រាចារដែលព្រះអង្គហៅថាជាប្រមុខនៅគ្រឿងសំណង់ហ្នឹងព្រះអង្គបានឲ្យបដិយោបល់បានឲ្យយោបល់ថាបានប្រហែលជា30%ទេនៅខ្វះ70%ទៀត ចា នៅខ្វះ70% ហើយបើជាងយើងឃើញរាំងអូកាន់តែត្រឹមរដៃកពស់ហើយប៉ុន្តែខេតទឹកមិនតន់ មិនតាន់បាន50% មិនតាន់បានថាកណ្ដាលផងហេតុដូច្នេះគឺថាជាបិយវិចាឬតោសេចក្តីផ្សាយទាំងអស់នេះតើលេខាធិការប្រចាំវត្តមានសេចក្តីឃោសនាឬហៅថាផ្ដើមផ្ញើដល់បងប្អូននេះប្រទេស សូមជំនួសមកឲ្យប្រជាធិការក៏ដូចជាជំនួសមកឲ្យគណៈកម្មការនិងពុទ្ធបរិស័ទសង្ឃឹមទាំងស្រុងសង្ឃឹមហៅថាសង្ឃឹមទាំងស្រុងទៅលើប្រជាពុទ្ធបរិស័ទនៅប្រទេសនានាដែលមានការហៅថាស្រឡាញ់នៅអំពើកុសលដើម្បីនឹងកសាងនៅហៅថារោងឧបោសថាគារថ្មីនៃវត្តខេមរារចនាសម្ព័ន្ធទួលតតុយ៉ងតាញ់គឺថាយើងខ្ញុំសង្ឃឹមជានិច្ចហើយនៅក្នុងការឧបត្ថម្ភទំនុកបំរុងរបស់ប្រជាពុទ្ធបរិស័ទទាំងនានាប្រទេសដែលបានជួយឧបត្ថម្ភដល់វត្តរបស់យើងខ្ញុំយើងខ្ញុំថាมันអាចនឹងមកភ្លេចនៅហៅថាកោតនាមនិងបកតិនាមទុកកត់ចម្លាក់នៅក្នុងក្រាំងបញ្ជីក្រាំងមាសហៅថាជានិច្ចនិរន្តរ៍มันអាចនឹងភ្លេចបានឡើយហើយសូមអរគុណ ហើយសួរតទៅទៀតតិចចំណោះជើងវត្តខេមរារចនាសម្ព័ន្ធនេះបានប្រមាណគ្រួសារបានចេះហ៊ានចាត់ទលៃហើយបើកធ្វើប្រៅហេតុដ៏ធំអញ្ចឹង រាល់ពុទ្ធបរិស័ទចំណុចជើងវត្តជួថកយ៉ងតៃហ្នឹងពេលកាលមុនបានទៅជាង100គ្រួសារដែរឥឡូវបានជាង200បាន286គ្រួសារប៉ុន្តែអឺច្រើនទៅស៊ីឈ្នួលទីក្រុងព្រះនគរច្រើននៅបានមិនដល់100គ្រួសារផងប៉ុន្តែដោយអាស្រ័យថាឃើញរោងរបស់ស្ថាគារថ្មីនោះមានការទ្រុឌទ្រោមមានការទ្រុឌទ្រោមហើយដល់ការចាប់អារម្មណ៍របស់បដិជាប្រគុណវត្តភូមិជុកច្រាច្រាទុកដូចជាដល់ការចាប់អារម្មណ៍របស់ពុទ្ធបរិស័ទអឺនៅនេះស្រុកដែលក្នុងនោះមានហៅថាពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកជាដើម ហើយបើជិះទេសួរតទៅទៀតណាចើវត្តខេមរារចនាសម្ព័ន្ធនេះគឺជាវត្តមួយដែលស្ថិតនៅអឺទីវែលស្រឡះពីដើមអញ្ចឹងណាហេតុដូច្នេះពុទ្ធបរិស័ទក៏អាស្រ័យនៅទីនេះហើយខ្ញុំសួរថាតើ បើយើងនិយាយអំពីឃុំនៅទិសទាំង4បើលោកអាចចាំបានថាខាងត្បូងបតលនឹងឃុំណាខាងកើតខាងលិចខាងជើងនឹងសូមលោកនិយាយតិចដើម្បីណាក់នៅឯនេះនោះគឺថាវត្តខេមរារចនាសម្ព័ន្ធនេះនៅចំកន្លែងណាសូមលោកបរនី សូមរែរបាយការណ៍ជូនដែរសូមរែរបាយការណ៍ជូនថាដូចជាសេចក្តីសំណួរហៅថាសំណួររបស់លោកគ្រូបណ្ឌិតដែលបានចុចសួរខ្ញុំនេះគេថាមជ្ឈមណ្ឌលវត្តទួលទថុយ៉ុងតៃនេះស្ថិតនៅហៅថាចំកណ្ដាលចំកណ្ដាលទិសខាងត្បូងគឺស្ថិតនៅជិតនឹងឃុំឃុំឋិនសើងអាទិសខាងជើងគឺស្ថិតនៅឃុំតឹងហេបតឹង